សួស្តីសម្រាប់បងប្អូនដែលគាត់តែងតែ comment សួរ admin ថា admin ហើយនៅពេលដែល Facebook update ហើយខ្ញុំចង់ផុសរៀលបាត់កន្លែងផុសរៀលអស់លេងតែម្ដង admin តែខ្ញុំចង់ផុសរៀលឬក៏ខ្ញុំរកបានជាមួយ ADS on រៀលហ្នឹងខ្ញុំគួរតែផុសរៀលនៅកន្លែងណាសម្រាប់ page គឺសម្រាប់ចិត្តទាំងអស់គ្នាខ្ញុំតែងតែប្រាប់បងប្អូនទាំងអស់គ្នាឲ្យ download business suite នេះបងប្អូន business suite ហ្នឹងឬក៏ business suite ឬក៏ business suite អានតាមបងប្អូនចង់អានអញ្ចឹងណា download អាហ្នឹងមួយមកបន្តមកទៀតយើងភ្ជាប់ជាមួយនឹង page របស់យើងបើសិនជា admin Facebook នឹងគាត់កាន់ page ប្រហែលគឺយើងឃើញ page របស់យើងនៅនឹងទាំងអស់ហ่ะហើយបងប្អូនចុចយក page ដែលយើងត្រូវផុសនឹងមកណាសម្រាប់កំឡុងពេល Facebook update គឺរកកន្លែងផុសរៀលអត់បានបងប្អូនអាចផុសរៀលជាមួយនឹង business suite បានអញ្ចឹងយើងចូលមកកន្លែង business suite នឹងមកហើយយើងចុចកន្លែងរៀលកន្លែងនេះណាស្នប់ចិត្តឃើញទេកន្លែងរៀលនឹងមកបន្តមកទៀតបងប្អូនរើសវីដេអូដែលបងប្អូនចង់ផុសមកអូខេបន្តមកទៀតយើងសរសេរចំណងជើងចឹងមកយើងសរសេរចំណងជើងអីដែលយើងចង់សរសេរមកអូខេបន្តមកទៀតយើងចុចពាក្យថា Nick កន្លែងនេះណា Nick កន្លែងនេះមកហើយយើងសរសេរចំណងជើងទៅណាសរសេរចំណងជើងហើយបន្តមកទៀតយើងចុចពេលដែលយើងសរសេរចំណងជើងហើយហ្នឹង STK ឲ្យអីហើយអញ្ចឹងណាយើងចុច Share រៀងកន្លែងនេះមកហើយកន្លែងនេះយើងចុចពាក្យ Public ណាណាយកអាខាងលើបើយើងយកអាខាងក្រោមមានន័យថាយើងចុច Schedule យើងដាក់ផុសផុសនៅម៉ោងប្រហែលតាមពេលវេលាដែលយើងចង់ផុសអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែយើងចុចកន្លែងចំណេះសរសេរចំណងជើងនឹងហើយឃើញទេហើយសម្រាប់ page មួយនេះឃើញគេដាក់ឯងសម្រាប់ page មួយហ្នឹងហើយយើងគ្រាន់តែចុច public now ហើយយើងចុច share រៀលអញ្ចឹងសម្រាប់អ្នកដែររកកន្លែងផុសរៀលអត់បានបងប្អូនគួរតែ download business suite ហើយផុសរៀលនៅក្នុង business suite ទៅដើម្បីកុំឲ្យខាតបង់ពេលដែលផុសរៀលយើងផុសបែបនេះតែម្ដងពីរដងទៅ Facebook update រួចនៅកន្លែង page របស់យើងមានកន្លែងផុសរៀលទូទៅមានកន្លែងឆែករៀលទូទៅដូចដើមវិញហើយអញ្ចឹងសម្រាប់អ្នកដែលមានកង្វល់អូនដឹងផុសរៀលនៅកន្លែងណាអីកន្លែងណាទេ admin សូមបញ្ជាក់ម្ដងទៀត download business suite ណាសម្រាប់ចិត្តទាំងអស់គ្នា download អានេះមក log in ជាមួយនឹង account admin ដែលមាន page នៅក្នុងហ្នឹងហើយយើងផុសរៀលនៅកន្លែងហ្នឹងមកណាធ្វើដោយ admin បានបញ្ជាក់ជូនបងប្អូនទាំងអស់គ្នាអញ្ចឹងបញ្ជាក់ម្ដងទៀតរាល់ពេលដែល Facebook update តែងតែបាត់បុតុងកន្លែង credit reel ឬក៏ផុសរៀលបងប្អូនអាចផុសរៀលសម្រាប់ page ជាមួយនឹង business suite បានដើម្បីកុំឲ្យខាតពេលវេលាផុសរៀលរបស់លោកអ្នកផុសតែម្ដងពីរដងទៅពេល Facebook update ហើយវានឹងតម្លែបតង credit reel ឲ្យបងប្អូននៅកន្លែង reel ធម្មតាឬក៏កន្លែងផុសនៅកន្លែង page ធម្មតារបស់បងប្អូនវិញចាក់ជាមិនខានអញ្ចឹងស្រាយចំណងអ្នកដែលគាត់រកកន្លែងផុសរៀលអត់ឃើញអាចមកផុសរៀលជាមួយនឹង business suite បានទាំងអស់គ្នា